បាទខ្ញុំបាទសូមលំអរកាយគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមចូលចិត្តតាមដានទស្សនាព្រមៀននៅតាមបណ្ដាញ YouTube ទាំងអស់គ្នាបាទកុំឲ្យខាតពេលយូរសូមអញ្ជើញពុកម៉ែបងប្អូនទាំងអស់មកតាមដានទស្សនានៅព្រមៀនមួយជាមួយនឹងខ្ញុំបាទបាទមកស្ដាប់វីដេអូរបស់ថៃស្រីនាងតបតទៅអាចារ្យធំទាំងអស់គ្នាចុចចុចបាទមានវីដេអូចង់ដឹងព្រមៀនពើស្ដាយ៉ាងណាសូមអញ្ជើញពុកម៉ែបងប្អូនទាំងអស់មកតាមដានទស្សនាបន្តជាមួយនឹងខ្ញុំបាទបាទនៅលើគណនី Facebook របស់អ្នកនាងថៃស្រីនាងបានបង្ហោះវីដេអូតបតជាមួយលោកអាចារ្យធំដោយអ្នកនាងបានលើកឡើងថាខ្ញុំមិនអាចឈរឲ្យអ្នកឯងវាយម្ដងហើយម្ដងទៀតនោះទេខ្ញុំជាមនុស្សមិនមែនជាព្រះវេស្សន្តរនោះទេបាទចង់ដឹងយ៉ាងណាសូមអញ្ជើញពុកម៉ែបងប្អូនទាំងអស់មកតាមដានទស្សនានៅវីដេអូខាងក្រោមជាមួយនឹងខ្ញុំបាទបាទបាទនេះគឺជារូបរបស់នាងថៃស្រីនាងបាទនេះខាងក្រោមនេះគឺជាវីដេអូរបស់អ្នកនាងថៃស្រីនាងបាទដែលតបតជាមួយនឹងលោកអាចារ្យធំបាទសូមទស្សនាទាំងអស់គ្នាបាទនិយាយអំពីបងតាំងគឹមសួរហើយនឹងអាចារ្យធំដែលគាត់បានឡាយយុមិញចាយកសំឡេងរបស់ខ្ញុំដែលឆាតជាមួយគាត់នៅពេលដែលខឹងហើយឆ្លោះគ្នានោះយកមកចាក់ផ្សាយនៅក្នុង YouTubeនឹងជាសាធារណៈសាជាថ្មីទៀតចាអញ្ចឹងនាងខ្ញុំសូមនិយាយតែម្ដងកុំឲ្យយឺតពេលហើយនាងខ្ញុំសូមខន្តីអភ័យទោសផងព្រោះនាងខ្ញុំអត់សូវប្រកែកនិយាយដូចខ្ញុំនិយាយពីឃ្លីបមុនអញ្ចឹងគឺខ្ញុំអត់សូវចេះនិយាយមិនថាអត់សូវចេះនិយាយចេះប៉ុន្តែពេលខ្លះនិយាយច្រើនដាក់ដប់អញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំអត់មានអីដែលចង់និយាយច្រើនទេគឺខ្ញុំចង់ចាក់សំឡេងអាចារ្យធំដែលគាត់និយាយជាមួយខ្ញុំណាហើយនៅក្នុង YouTube បងតាន់គិនសួរគាត់យកសំឡេងខ្ញុំទៅចាក់តែម្ខាងទេចំណែកម្ខាងទៀតគាត់អត់បានចាក់ទេគាត់ចាក់សំឡេងតែខ្ញុំខឹងចានៅពេលដែលខ្ញុំខឹងតែសំឡេងនោះនាងខ្ញុំមិនតបបានយកមកចាក់សារថ្មីទេតែនេះជាឃ្លីបមួយដែលខ្ញុំចង់និយាយជាមួយគាត់ដែលខ្ញុំបាននិយាយជាមួយគាត់នៅក្នុងឆាតផ្ទាល់ខ្លួនជាមួយនឹងអាចារ្យធំអញ្ចឹងសូមបងប្អូនទាំងអស់គ្នាស្ដាប់ហើយវិនិច្ឆ័យទាំងអស់គ្នាថាតើសំឡេងមួយណាពីលចាហើយស័កសមដែលគាត់និយាយថាគាត់គឺជាមនុស្សគ្រប់គ្រងវប្បធម៌ខ្មែរចាហើយវប្បធម៌ខ្មែរគឺថ្លៃថ្នូរហ្នឹងហើយប៉ុន្តែមនុស្សដែលការពារវប្បធម៌ខ្មែរហ្នឹងគឺអត់ថ្លៃថ្នូរទេចាអញ្ចឹងសូមបងបងទាំងអស់គ្នាជួយស្ដាប់ហើយពិចារណាទាំងអស់គ្នាណាសេលីអបងបានមើល live បងអូនឯងបងឯងថាបងឆាតជំរាបបងឯងបងអរឯងឆ្លើយមកបងឯងរកហើយបាក់បាត់បិទចោលឯងរកចំណិតទាំង live ណាដែលនិយាយថាជំរាបហើយមួយវិញទៀតបងចង់ live ផ្ទាល់បងឯងមកព្រោះបងឯងថាស្អប់បងខ្លួនឯងឆាតស្អប់មែនទែនបងឯងឆៃខ្លួនបងឯងឆៃខ្លួនមែនទែនបងចង់ live ផ្ទាល់បងឯងទល់មុខគ្នាឯង live ជូនមហាជនមើលបានអត់បងឯងអាចទៅលេស្អែកទេបងស្អែកស្អែកបងបានហើយយុបបងឡាយបានដែលថា
ខោនបងគឺ Facebook ប្រឡោះ3ថ្ងៃបងវាស្កាត់ហ្នឹងណាតែបាត់បងទៅស្កាត់បងឯងទេណាបងចូលចិត្តទូទាត់លោកសាយគ្នាណាបើមនុស្សចូលតាឆ្កែនឹងមុខគ្នាហើយឲ្យចេញឆ្កែតែមកទៅអូនបាញ់ឲ្យចេញមនុស្សទេអញ្ចឹងបងចង់បញ្ជាក់ចេះឥឡូវបងអញ្ជើញគ្រប់បងឯងអញ្ជើញណាចូល live ផ្ទាល់មួយបងណាតោះបងបងចង់ជួបអ្នកខ្លាំងណោះបាទអាចារ្យធំខ្ញុំមិនជាមនុស្សថ្លៃថ្នូរទេណាមិនបាច់និយាយដល់ខ្ញុំថ្លៃថ្នូរពេកទេណាហើយបើទោះជាខ្ញុំថោកទាបក៏បងឯងមិនគួរណាមកនិយាយរឿងតខ្លួនរបស់ខ្ញុំណែនិយាយរួមតខ្លួនរបស់ខ្ញុំថ្លៃថ្នូរឬថោកទាបអត់មានអីតាក់ទងជាមួយនឹងបងឯងពាក្យគម្រាមបងឯងហ្នឹងមិនមែនគម្រាមអីគឺបងឯងនិយាយថាខ្លួនឯងកុំទៅប្តឹងបងតាំងគំសួរណាពីព្រោះអូនឯងគ្មានលក្ខភាពយកឈ្នះគេគេអ្នកច្បាប់គេចេះច្បាប់ណាគេមនុស្សគេចេះច្បាប់ច្រើនអញ្ចឹងអូនឯងគ្មានកលាណាមួយដែលអាចយកឈ្នះគេអាហ្នឹងហើយពាក្យគម្រាមមួយឯងមិនឲ្យខ្ញុំហ្នឹងទៅប្តឹងបងតាំងគំសួរហ្នឹងទេដោយសារបងឯងគិតថាខ្ញុំវាគ្មានសមត្ថភាពខ្ញុំទទួលស្គាល់ខ្ញុំវាអត់មានសមត្ថភាពមែនហើយខ្ញុំអត់មានទៅប្រឈមមុខជាមួយនឹងបងឯងអីសូមបងបងទាំងអស់គ្នាកុំថនមកនៅពេលដែលយើងកំពុងខ្លាចធ្វើឲ្យខ្ញុំសូមអត់ដើម្បីឲ្យអ្នកខ្ញុំសូមឈប់ដំណឹងហើយបងឯងចង់ធ្វើអីក៏ធ្វើទៅសម្រាប់ខ្ញុំគឺខ្ញុំអត់មានពេលវេលាទៅធ្វើរឿងអត់ប្រយោជន៍ចឹងទេណាទី1វានាំឲ្យខ្ញុំនឹងខូចផ្លូវខូចអារម្មណ៍ផ្លូវចិត្តទី2គឺអាក់ខាននៃការលក់ដូររស់ស៊ីរបស់ខ្ញុំចឹងកាន់ស្ទះទាំងអស់ខ្ញុំអត់បន្តរឿងនឹងទៀតទេចង់ក្រុមបងឯងធ្វើអីធ្វើទៅគឺខ្ញុំអត់ខ្វល់អត់យកមកដាក់ក្នុងខួរក្បាលខ្ញុំតទៅទៀតទេហើយនិយាយមកតែតុកមួយបងនេះហើយរឿងតុកខ្លួនបងឯងមិនហើយស្រាប់អស់ Facebook ហ่ะហើយនិយាយជាមួយបងមើលបងឯងស្រាប់ក្នុងបន្ទុកបកថាទេតែឯងស្រាប់ឲ្យគេមើលខ្ញុំទៅប៉ះអញអញការពារបាត់ធោះយល់ទេខ្ញុំទៅប៉ះអឺនេះខ្ញុំចង់និយាយបន្តិចមើលសម្ដីអ្នកការពារបាត់ធោះណាអញ្ចឹងសូមឲ្យបងប្អូនទាំងអស់គ្នាជួយស្ដាប់សម្ដីអ្នកការពារវប្បធម៌បន្តិចតើស័ក្តិសមនឹងការពារវប្បធម៌ទេចរិតបែបនឹងរូបរាងបែបនឹងណាខំវាយប្រហាគេទាំងអស់ដើម្បីអីផលប្រយោជន៍ខ្លួនឯងដើម្បីឲ្យគេដឹងថាខ្លួនឯងគឺជាអ្នកស្នេហាជាតិហើយដើម្បីលក់នូវផលិតផលខ្មែរចេញទៅក្រៅប្រទេសខ្ញុំចង់ប្រាប់ថាអញ្ចឹងអឺខ្ញុំមិនជឿថាបុព្វបុរសខ្មែរយើងគាត់ដូចថាមានឆន្ទៈនឹងបង្កើតមនុស្សប្រភេទអាចារ្យធំនេះឲ្យមកការពារទឹកដីណាវប្បធម៌ខ្មែរទេខ្ញុំមិនជឿមនុស្សភាគច្រើនណាគេថ្លៃថ្នូរគឺរៀនចេះដឹងច្រើនអ្នកណាហេតុអីមិនជ្រើសរើសអ្នកដែលគេចេះដឹងហេតុអីមិនជ្រើសរើសអ្នកដែលគេមានចំណេះវិជ្ជាខ្ពង់ខ្ពស់សមត្ថភាពត្រឹមត្រូវរូបរាងសមរម្យចាបែរជាបញ្ជូនមនុស្សពីអញ្ចឹងឲ្យមកការពារទឹកដីហើយគិតថាមនុស្សប្រមាណអ្នកដែលគេស្ដាប់គាត់និយាយហ្នឹងហាស្ដាប់ដល់ទៀតអញ្ចឹងមិនណាហើយចង់ធ្វើអីដែរតែប្រឹងដៃអញទៅឯតោះលបានចាអញបើពុកបានហើយអញឡាបានហើយចូលស្រែទៅផោះហងអញចង់លបីហើយនិយាយថាអត់ទៅផ្អអញដូចអញអាពីអាណារត់ទៅផាត់អញផាត់របស់ហើយនិយាយថាមកអញយើងទួលលើកទៅខ្លួនហើយហើយផាត់របស់ហើយហើយហាមប្រាប់ឲ្យគេសំខាន់មើលណាអឺចង់និយាយថាអញ្ចឹងហើយហាមស្រាប់ឲ្យគេអ្នកស្រុកសូមបងបងមួយចំនួនកុំខលមកនៅពេលដែលខ្ញុំឡាយណាសូមអភ័យទោសផងពីព្រោះកាលណាខ្ញុំឡាយទៅបងខលមកគឺវាដាច់
ចាឥឡូវខ្ញុំចង់និយាយថាខ្ញុំស្រាតហ្នឹងហើយគាត់ចោទថាខ្ញុំស្រាតលេខក្រិតលេខអីហ្នឹងហើយហ្នឹងហើយជាភាសាអ្នកដែលការពារវប្បធម៌ខ្មែរមែនសូមបងប្អូនទាំងអស់គ្នាជួយពិចារណាមើលតើនេះជាភាសារបស់អ្នកដែលការពារវប្បធម៌ខ្មែរមែនស្ដាប់ទៅលឺអត់មានអត្តន័យអីសោះហ្មងដល់ពេលឮយូរយូរទៅកាន់តែភ្លាវទៅហ្មងខ្ញុំគួរហើយឡាយទៅអញគៀបឲ្យអញធ្វើបែបហ្នឹងអញជិះមកអញជុំໄວតតិចអញចង់ថាបានហ៎ទៅរកទុកក្រាស់ទៅរកទុកក្រាស់សង្គមប្រទេសខ្មែរថៃថោរអត់មានមកខ្លាំងមកគួយគួយម៉ែមានក្រាបងទៅទេណាឯងខ្លាំងគួយម៉ែឯងខ្លាំងទៅបន្ទប់ឯងបានអញឃើញអញអាចារ្យអ៊ំហ្នឹងហើយចាអឺខ្ញុំសូមមហាសកម្មហើយនឹងបន់ស្រន់ដល់បុព្វការីជនទាំងអស់ណាព្រលឹងដូនតានិងម៉ាក់ខ្ញុំដែលបានចែកឋានទៅណាសូមអ្នកម៉ាក់របស់ខ្ញុំថោងសារាពៅដែលគាត់បានចែកឋានទៅនេះអស់រយៈពេល15ឆ្នាំសូមឲ្យព្រលឹងវិញ្ញាណក្ខន្ធរបស់គាត់មើលមនុស្សម្នាក់នេះដែលជេរម៉ាក់ណាដោយគ្មានកំហុសតតែសោះជេរម៉ាក់ជេរម្រាយខ្ញុំជេរម្រាយខ្ញុំឡើងពេញមាត់ហើយសួរថាខ្ញុំខុសអីបានជាអ្នកឯងហ៊ានដល់ថ្នាក់ជេរម្រាយខ្ញុំខ្ញុំដែលបានប៉ះពាល់សម្ដីអ្នកឯងម្ដងនៅហេតុអីបានជាអ្នកឯងជេរម្រាយខ្ញុំណាសូមឲ្យព្រលឹងវិញ្ញាណក្ខន្ធរបស់ម៉ាក់ខ្ញុំតាមថែរក្សាខ្ញុំនឹងបំផ្លាញមនុស្សបែបនេះឲ្យអស់នៅក្នុងប្រទេសនេះសូមបំផ្លាញម្នាក់នេះពីព្រោះបុគ្គលនេះជាអ្នកជេរម្ដាយខ្ញុំចាសូមឲ្យគាត់រលាយដោយអំបិលត្រូវទឹកខ្ញុំបានអុជធូបជាច្រើនថ្ងៃមកហើយមិនមែនតែថ្ងៃហ្នឹងទេអញ្ចឹងថ្ងៃនេះខ្ញុំសូមចេញឃ្លីបគឺមិនយំជាដាច់ខាតខ្ញុំនឹងរឹងមាំហើយខ្ញុំនឹងរឹងមាំតទៅទៀតគឺខ្ញុំមិនឲ្យទឹកភ្នែកខ្ញុំហូរមកដោយសារអាមនុស្សថោកទាបគ្មានតម្លៃបែបនេះទៀតតទៅទៀតទេណាឯស្ដាប់សម្ដីវានិយាយតទៀតខ្ញុំលែងហៅបងហើយពីព្រោះវាជេរខ្ញុំសឹកតែមួយថ្ងៃនេះហើយនិយាយតែឯងប៉ះពាល់សុខឯងអញដល់ការពីបងប្អូនអញដល់អាមរិកសុខឯងចាស់ត្រូវការបានហាមប្រាប់ឲ្យគេមើលរកស្មុកណាឯងជេរមួយអញដែរក្បាលណាឯងលោកឯងតែឯងឲ្យខ្ញុំងាប់ខ្លួនណាទេឯងកុំខ្លាំងទៅខ្លាំងទៅឯងស្ដាប់ទៅណាជីវិតម្នាក់នេះណាគឺខ្លាំងមែនតើខ្លាំងសាហាវរហូតដល់ថ្នាក់អត់នឹកស្មានដល់ណាម្នាក់នេះមិនគួរណានៅក្នុងក្រុងនៅក្នុងទីក្រុងឯងគួរតែយកទៅដាក់ព្រៃមនុស្សដែលមានចិត្តអាក្រក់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 ដែលមានចិត្តអាក្រក
ានចិត្តខ្លាហានមោះមុតដល់ប៉ានេះណាគួរណាស់តែយកទៅដាក់នៅព្រំដែននៅពេលដែលគេឈានពានព្រំដែនណាហ្នឹងហើយឲ្យមនុស្សប្រភេទហ្នឹងចូលទៅកាប់គេណាចូលទៅសម្លាប់គេចូលទៅវាយគេអាហ្នឹងមិនត្រូវកុំយកបងបងមួយចំនួនដែលគាត់ដូចថាខ្វះសមត្ថភាពណាហ្នឹងហើយគាត់ស្លូតត្រង់ទៅការពារទឹកដីគាត់គ្មានឆន្ទៈណានឹងទៅប្រឆាំងប្រកួតជាមួយគេទេយកអាមនុស្សប្រភេទនេះមិនត្រូវខ្លាំងហ្នឹងឯងខ្ញុំខ្លាំងហ្នឹងឯងបើខ្ញុំខ្លាំងខ្ញុំចេញតតល់ជាមួយនឹងបងឯងជាមួយនឹងបងតាំងពីស៊ូឯងមកពីខ្ញុំមិនខ្លាំងខ្ញុំវាខ្សោយខ្ញុំគ្មានកម្លាំងសមត្ថភាពឯណាទៅតតល់ជាមួយក្រុមបងឯងទេដូច្នេះហើយទៅខ្ញុំសុំចាញ់ខ្ញុំសុំបញ្ចប់ខ្ញុំសុំអ្វីអ្វីគឺចប់ត្រឹមហ្នឹងខ្ញុំអត់មានចង់ខ្លាំងជាមួយអ្នកណាស្រុកណាគឺខ្ញុំចង់សុខខ្ញុំចង់រស់នៅបានសុខខ្ញុំចង់មានបាយញ៉ាំតែប៉ុណ្ណឹងឯងខ្ញុំអត់មានតែចង់ខ្លាំងជាមួយអ្នកណាទេបើខ្ញុំចង់ខ្លាំងណាខ្ញុំមិនធ្វើអញ្ចឹងទេណាច្បាស់ជាមានរឿងតទៅទៀតឯងតែខ្ញុំអត់ចង់ព្រោះខ្ញុំគ្មានលទ្ធភាពឈ្នះយល់ទេហើយណាស្គាល់បងហើយហើយណាស្គាល់ហើយមានតែពួកពៀលគ្នាលោកឯងហ្នឹងឯងស្គាល់ទៅគ្នាណាគេស្គាល់ទេបងចូលតែរលុយបែរលុយតែជាផ្នែកស្នូហើយរលុយដល់ល្អបោះថាទេហើយខ្ញុំយកប្រសាទណាស់ចាំងនោះណាស់ខ្ញុំគិតហើយខ្ញុំគិតថាគេគាំទ្រហើយក្នុង Facebook ឯនោះទៅពួកអាតែទៅពួកអាឃើញទៅក្រោយទេណាមើលស្ដាប់សំឡេងនិយាយហើយមិនចង់ឲ្យអាហ្នឹងបង
ងប្អូនទាំងគ្នាស្ដាប់សំដីអ្នកនៃការពៀវវប្បធម៌ខ្មែរឲ្យហើយទៅគឺថាអ្នកដែលរកឃើញក្តិតឃើញក្តោរកក្តិតឃើញក្តិតរកក្តោអីហ្នឹងហើយហ្នឹងហើយនេះគឺជាសំឡេងរបស់គាត់ណាហើយគាត់និយាយនៅក្នុងYouTube ថាអីមនុស្សស្រីអីក៏និយាយអាក្រក់អីសាហាវម៉េះហ្នឹងហើយហេតុដើមឡើយដែលនិយាយសាហាវគឺម្នាក់នេះចាក់ខ្ញុំឲ្យខ្ញុំនិយាយចាក់ឲ្យខ្ញុំក្តៅឲ្យខ្ញុំឆេះខ្ញុំសួរមើលថាតើទាំងអស់គ្នាអ្នកណាម្នាក់ដែលគេផ្ទះមកកំភ្លៀងហើយឈប់បាយមកឲ្យគេផ្ទះមកកំភ្លៀងទៀតអត់ដែលមានទេខ្ញុំទទួលស្គាល់ថាថ្ងៃទី1ខ្ញុំទុនខ្សោយឃ្លីបទី1គឺខ្ញុំយំណាដោយសារអីខ្ញុំទុនជ្រាយខ្ញុំស្លុតខ្ញុំអត់ដែលជួបប្រទះនឹងរឿងបែបនេះប៉ុន្តែលើកទី2នេះគឺខ្ញុំគ្មានថ្ងៃស្រក់ទឹកភ្នែកដោយសារអាមនុស្សប្រភេទនោះបានដាច់ខាតខ្ញុំនឹងរើបំរាស់ជាមួយលោកឯងណាលោកឯងហ៊ានចែខ្ញុំតាម Facebook ខ្ញុំក៏ហ៊ានចែលោកឯងតាម Facebook ដូចគ្នាជីវិតលោកឯងមួយជីវិតខ្ញុំក៏មួយដូចគ្នាអត់មានអាណាកើតមកជីវិតពីរទេអញ្ចឹងខ្ញុំអត់ខ្លាចទេតោះចាប់ដើមលេងហ្គេមនេះចាប់ពីថ្ងៃនេះតទៅណាថ្ងៃនេះមកតែចង់ប្រយុទ្ធចង់កំទេចពួកមានឯងថ្ងៃណាដែលជីវិតបង្ហាញស្ដិតនៅក្នុងបណ្ដាញសង្គមនេះសូមបងបងប្អូនប្អូនមួយចំនួនណាខ្ញុំសូមអភ័យទោសផងដោយសារឃ្លីបមុនខ្ញុំនិយាយបានប៉ះពាល់ជាមួយនឹងបងបងមួយចំនួនដែលគាត់ធ្វើការរាត្រីធ្វើការនឹងឯងនៅពេលយប់តែខ្ញុំគ្មានកោបំឡងចង់ថាឲ្យបងបងទេខ្ញុំគ្រាន់តែចង់ព្រាបផ្ទឹមមនុស្សមួយចំនួនដែលតែងតែធ្វើខ្លួនឯងនោះគឺជាអ្នកត្រឹមត្រូវចាប៉ុន្តែភាពពិតគឺអស់សាច់ណាអស់សាច់ហើយភាសាថាគេធ្វើស្រីខុសឬគេក៏ធ្វើស្រីក្រៅអូខេក្រៅគេមានកិត្តិយសរបស់គេក្នុងការធ្វើនេះឯងគ្មានសិទ្ធិទៅរិះគន់ឬក៏ទៅឆេះឆ្កែរឿងប្រវត្តិរូបគេទេគេចង់ធ្វើអីជារឿងរបស់គេណាកុំឲ្យតែគេទៅឆក់ទៅលួចទៅប្លន់អានឹងបានអ្នកឯងនឹងមានសិទ្ធិក្នុងការស្អប់ក្នុងការចង់ធ្វើអ្វីមួយទៅលើគេតែគេធ្វើអ្វីអ្វីដើម្បីគ្រួសារគេណាគេយកគេម៉ែគេទៅលក់កក់ក្តិតគេដែរមិនមែនយកក្តិតម៉ែណែទៅធ្វើជួយទេស្រាប់បានណាអីអាមួយនេះវើយគេរំលោភអំពីក្មេងផ្សេងផ្សេងនៅលើបណ្ដាញសង្គមនៅក្នុងខ្មែរនេះគឺបង្កបញ្ហាច្រើនណាស់អញ្ចឹងប៉ុណ្្នឹងឯងណាហើយចង់ជួបបងមកមកក៏បានដែរចូលឡាយផលរបស់ក៏បានអាណាចង់ជួបមុខនេះចោលចឹងហ៎អញចង់ជួបទេអញប្រាប់ទៅបើព្រោះស្អាតអាណាអញចង់ជួបណាមិនតាំងគឹមសួរអីអាណាអញខំចង់ជួបខ្លះមុខហែអញជួបទេអាស្វាអញ្ចឹងប៉ុណ្ណេះហើយហើយខ្វះខ្លងឯងមកហើយខ្វះអាជើងកាងកាពីឯងមកអញប្រាប់អញគ្មានខ្នងទេអញគ្មានខ្នងទេអញក្បាលមួយតែឯងអញប្រាប់ហើយហើយអញក្បាលមួយតែឯងនៅលើលោកនេះម៉េចអញស្លាប់ហើយអញគ្មានអញគ្មានអញគ្មានបងប្អូនអាណាដែលថាជើងកាងជើងពីលដោយហែងហ្នឹងទេអញគ្មានប៉ពួកទេក្បាលអញតែមួយឯងនៅលើលោកនេះអញរស់បានសេចក្តីសុខប៉ុណ្ណាអញយកប៉ុណ្ណឹងអញទ្រាំឲ្យហែងមើងាយអញមកបញ្ចាក់ពេលប្រហែលថ្ងៃណាអញមិនខ្ចីតណាអញនឹកឃើញថាមនុស្សដោយហែងវាពីលទៅហើយអញមិនចង់ច្រលក់ទេអាឆេប៉ុន្តែហែងនេះវាហោះហែងពេកណាអញអញប្រាប់ថាមនុស្សអញអញល្អណាស់អញស្លូតណាស់អញសុំតែសេចក្តីសុខទេនៅក្នុងលោកនេះអញចង់ហោះបានសេចក្តីសុខអញរស់នៅបានប៉ុណ្ណាអញរកស៊ីបានប៉ុណ្ណាអញចាំខ្លួនឯងប៉ុណ្ណឹងអញចាំបងប្អូនកូនខ្មែរអញបានប៉ុណ្ណឹងអញមិនដែលទៅបៀតបៀនអាណាទេប្រាប់ឲ្យច្បាស់ជីវិតអញចោះហែងក៏វាម៉េះម៉េះហែងគាត់តែចង់ល្បីមិនក៏ហែងចាំបាច់ធ្វើបាបអ្នកដទៃហែងមិនធ្វើបាបអ្នកដែលខ្លាំងទៅហែងមិនធ្វើបាបអ្នកទុំខ្សោយទៅអីខ្ញុំមកចេះបចោខ្ញុំអញចេះតតងប់តែអញគ្មានលុយតតាំងមួយហែងមែនអញសុខចិត្តអញចេះខ្លួនអញចេះហែងចេះជាមួយហែងក្នុងឡាយក៏បានដែរមកតតាំងគ្នាបានអញកំដរហែងស្គាល់ថាអ្នកណាខ្លាំងនៅលើផែនដីហ្នឹងអ្នកណាខ្លាំងអីខ្លាំងតែគេទៅគឺខ្ញុំអត់ខ្លាំងជាមួយទេខ្ញុំសុំតក្តីសុខខ្ញុំសុំតក្តីសុខយល់ទេហែងមិនខ្លាំងអីទៅតែទុកប្រាប់ទៅអូនណាហែងទុកបង្កបញ្ហាទៅ
ហើយមិនមែនថាអញធ្វើហើយមួយទេអូនណាអញធ្វើគប់មនុស្សទាំងអស់អញធ្វើតែខ្លួនជិតវិញគាត់ដូនតាគេបកកើតមកមនុស្សមកថោកជាបាបហើយអញ្ចឹងទេតែខ្លួនឯងប្រាប់ទៅថាល្មើអញធ្វើឲ្យតល្មើហើយអញប្រាប់ទៀតអញជូនពោឲ្យប្រាប់ទៀតចាំខាងស្អែកបងឡាយបានទេអូនណាបងឡាយបានទេចាំបងជូនខ្លួនឯងខ្ញុំចង់និយាយថាអញ្ចេះណាបើអ្នកឯងមានចិត្តចង់កែប្រែវប្បធម៌នេះមួយទាំងមូលអ្នកឯងត្រូវចាប់ដើមពីចំណុចសូន្យទៅណាអ្នកឯងមិនមែនចាប់ដើមពីបុគ្គលមួយឡើងទៅនឹងគឺអ្នកឯងគិតថាអ្នកឯងនឹងវិជ្ជមានទេណាអ្នកឯងត្រូវធ្វើជាឃ្លីបមួយណាហើយរៀបរាប់ពីរូបភាពណាមួយដែលឲ្យវាស៊ីអារម្មណ៍របស់អ្នកមើលណាថតរូបភាពណាមួយឲ្យវាមានន័យមានអត្ថន័យមានអីអញ្ចឹងទៅណែនាំបញ្យលឲ្យព្យាយាមចេញឃ្លីបហ្នឹងអ្នកឯងលាយឡំវាយប្រហាយ៉ាងម៉េចក៏ដោយធ្វើមិនឲ្យតែអ្នកមើលហ្នឹងគេចាប់អារម្មណ៍ណាក្នុងការណែនាំអ្នកឯងចេញឃ្លីបចេញអីហើយអញ្ចឹងទៅអ្នកឯងត្រូវមិនណែនាំតាមអ្នកនារីមួយចំនួនទៀតណាខំតាមនិយាយជាមួយនារីមួយចំនួនទៀតណែនាំគេអូនអើយបងអើយណាអូនឯងគួរតែឈប់អញ្ចឹងទៅមិនមែនដោយបងតាមគេសួរគាត់និយាយជាមួយខ្ញុំហើយដាក់ទូរស័ព្ទចុះលេងប្រហោះនៅក្នុង YouTube សោះថាសមទេហ៎អត់មានការណែនាំអត់មានអីទាំងអស់ស្រាប់តែដាក់ទូរស័ព្ទចុះប្រហោះក្នុង YouTube ណែខ្ញុំមានសិទ្ធិប្រដងបានណាហើយខ្ញុំប្រដងនេះខ្ញុំអត់ដឹងថាខ្ញុំនឹងមានលុយតឈ្នះឬមិនឈ្នះប៉ុន្តែសំខាន់គឺខ្ញុំឈ្នះដោយសារអ្នកឯងយកគេរបស់ខ្ញុំទៅហេតណានៅក្នុង YouTube ហើយនិយាយក្នុងនោះថាខ្ញុំស្រីលក់ខ្លួនផោះតាមកន្លែងណាដែលថាខ្ញុំស្រីលក់ខ្លួនកន្លែងនឹងមួយគឺខ្ញុំមានសិទ្ធិប្រឹងឯងបាត់ហើយទី1ទី2បើខ្ញុំស្រីលក់ខ្លួនមែនតើវាទៅក្បាលអីណែហាមនុស្សស្រីនៅលើលោកនេះមានច្រើនណាស់តើអ្នកលក់ខ្លួនមួយក៏ណែមិនទៅឆ្កឆ្កលឲ្យគេលំបាកមកមកហាក់ឯណែឆ្កឆ្កខ្ញុំហាហើយភាសាមួយថាំងបើយើងមិនមែនស្រីលក់ខ្លួនមែនគេចាំបាច់និយាយទៅពីតម្លៃ1000ខ្ញុំសួរមកបើស្រីលក់ខ្លួនមែនគេនិយាយភាសាឆ្លើយអញ្ចឹងអត់ថែមទៅកុំមកនិយាយជាមួយខ្ញុំខ្ញុំគ្មានពេលទៅស៊ីបាយជាមួយថ្ងៃនេះខ្ញុំគ្មានពេលអង្គុយកំដរមនុស្សផងហ្នឹងឯងភាសាស្រីលក់ខ្លួនហ៎ស្រីលក់ខ្លួនគេអត់និយាយអញ្ចឹងឯងគេត្រូវនិយាយថាអញ្ចឹងបងណាបងឯងស្រឡាញ់ខ្ញុំមែនបងឯងចូលចិត្តខ្ញុំមែនឥឡូវបងឯងចង់ជួបខ្ញុំមែនបងឯងចង់គេជាមួយខ្ញុំមែនអញ្ចឹងបងឯងគេជាមួយខ្ញុំយកលុយឬមួយក៏បងឯងយកខ្ញុំទៅគេហ្នឹងបងឯងឲ្យលុយខ្ញុំអត់នេះភាសាគឺខុសគ្នាណាហ្នឹងហើយគេអាចតថ្លៃគ្នាឯងចាប់ឲ្យបានខុសតាមទៅថាអ្នកខ្ញុំមកព្រមទៅដេកជាមួយឯងក្នុងតម្លៃប៉ុណ្ណេះនៅកន្លែងណាកន្លែងណាអ្នកឯងមិនតតអីផងឯងហ៊ានចាប់ខ្ញុំតែខ្ញុំស្រីលក់ខ្លួនលក់ក្តិតអ្នកឯងឡាយសុទ្ធតែក្តិតដកក្តិតអក្តិតចប់មកអ្នកឯងនិយាយថាអ្នកឯងនិយាយអញ្ចឹងឯងអត់ខុសឯងព្រោះតែខ្ញុំអ្នកឯងយកអារូបអាសម្លេងដែលខ្ញុំឆាតជាមួយអ្នកឯងនេះតែពីរនាក់ណាឆាតអ្នកឯងចាក់ឲ្យខ្ញុំក្តៅឲ្យខ្ញុំក្តៅហើយគឺខ្ញុំនិយាយភាសាទៅមិនអស់មិនដែលលើលោកនេះម៉ែអាណាឆ្លោះគ្នានិយាយភាសាល្អទេវាដែរមានទេកម្រណាវាមានហ្នឹងហើយអញ្ចឹងអ្នកឯងយកទៅចាក់គឺអ្នកឯងយកទៅសម្លេងអាក្រក់របស់ខ្ញុំទៅចាក់ទេសម្ដែងសម្លេងល្អគឺអ្នកអាចចាក់ទេបើអ្នកឯងខ្លាហើយអ្នកឯងចាក់ទាំងពីរហ្នឹងមកចាក់សម្លេងដូចខ្ញុំទេចាក់អញ្ចឹងតទៅតមកអញ្ចឹងអាហ្នឹងមកគេហៅថាមនុស្សលុយណាបងណាឯងមិញខ្ញុំខ្លាំងហ្នឹងខ្ញុំអានេះវាចាក់ហើយគាត់ព្យាយាមការពារខ្ញុំនៅក្នុង Facebook ហ្នឹងគឺសិតតែអ្នកឃើញក្តិតរកក្រមមែនអូយលោកឯងនិយាយនេះលោកឯងបើកផ្ដាច់មកប្រទេសហ្មងណាលោកលោកអាចារ្យធំលោកឯងបើកមកប្រទេសហ្មងណាខ្ញុំលោកឯងនេះមកតែចង់ប្រជុំចង់សំទឹកពួកមានឯងចង់ឡើង
ថាជាមហាសិទ្ធិនៅក្នុងបណ្ដាញសង្គមនេះកាលីរំលោភអំពីក្មេងផ្សេងៗនៅក្នុងបណ្ដាញសង្គមនៅស្រុកខ្មែរនេះគឺបង្កបញ្ហាច្រើនណាស់អាចារ្យប៉ុណ្ណឹងទេណាហើយចង់ជួបបងមកមកក៏បានដែរចូលឡាយផលរបស់ក៏បានដែរអាចារ្យប៉ុណ្ណឹងហើយហើយខ្វះខ្លងហើយមកហើយខ្វះអាជើងខាងណាពីហើយមកខ្ញុំអត់ខ្វល់ថាអ្នកណាខ្លាំងនៅលើផែនដីបងខ្លាំងអីខ្លាំងតែគេទៅគឺខ្ញុំអត់ខ្លាំងជាមួយទេខ្ញុំសុំតែក្តីសុខស្អីគេស្អីគេបងឯងនិយាយថាម៉េចថាបងឯងស្អីអើបងថានិយាយបងឯងព្រួយៗតែខ្សែឯងមកឡាយស្ដាយខាត់គម្រាមឯងឯងគម្រាមឯងអីហ៎ឯងនិយាយសុំលុយឯងបងឯងនេះមិនស្រាប់ឯងគម្រាមឯងចឹងទៅឯងនិយាយឲ្យគួរឡាអាយតោះខ្ញុំមកខ្លួនឯងណាខ្ញុំមកតាមមិនដែរចង់ប្រាប់ថាយកថយបានថយទៅបើឯងកែបានខ្ញុំមិនអីខ្ញុំមិនដែរឯងទៅទៅចេញប្រូស្អីឡាហ៎ខ្ញុំចៃប៉ុណ្ណឹងចៃគេស្អីគេបើឯងនិយាយថាម៉េចថាបងឯងអីគេមកឆាតសុំសុំដេកជាមួយខ្ញុំមិនម៉េចហ៎ខ្ញុំមានបាននិយាយវាសានហ្នឹងហ៎ខ្ញុំមិនបាននិយាយភាសាហ្នឹងឯងសំឡេងមួយឯងនៅនឹងទាំងអស់ចាំតែគេខ្ញុំសើចស្ដាប់បងឯងនិយាយភាសាថាកុំទៅចង់ប្តឹងប្តល់អីជាមួយគេតាំងកំសួរគេអ្នកច្បាប់ចេះដឹងគេមានសមត្ថភាពខ្ពស់ជាងណាគេមានចង់និយាយថាគេមានសមត្ថភាពគេឆ្អិនរឿងច្បាប់រឿងអីរឿងអីហ្នឹងឯងខ្ញុំចង់និយាយកន្លែងហ្នឹងណាខ្ញុំចង់និយាយកន្លែងហ្នឹងខ្ញុំថាខ្ញុំគ្មានសមត្ថភាពទៅតទៅជាមួយគាត់ទេហើយនិយាយការពិតណាខ្ញុំខ្ញុំអត់មានទៅទោះបីជាមានអ្នកណាដឹកឲ្យខ្ញុំប្តឹងឬក៏មានអ្នកណាជួយខ្ញុំក៏ដោយក៏ខ្ញុំមិនចេញមកប្តឹងដែរព្រោះខ្ញុំមិនចង់ខ្មាស់គេខ្ញុំចង់បញ្ឈប់រឿងហ្នឹងគឺត្រឹមហ្នឹងហើយបងឯងចង់បន្តដើម្បីការល្បីរបស់បងឯងបងឯងធ្វើអីធ្វើទៅណាគឺខ្ញុំអត់ធ្វើអីទាំងអស់ខ្ញុំសុំបញ្ឈប់ខ្ញុំអត់ចេញសកម្មភាពអីទាំងអស់ទោះបងឯងហែកខ្ញុំយ៉ាងណាក៏ដោយហែកចោះឲ្យប្រជាជនឬក៏អ្នកដែលគេគ្រប់គ្រងគេនឹងហើយខ្ញុំចង់និយាយថាឲ្យប្រជាជននិងអ្នកគ្រប់គ្រងណាអ្នកដែលគេមើលឃើញពីទង្វើប្រៃផ្សៃពីទង្វើពីរបាយរបស់លោកឯងតទៅទៀតទៅណាចំណែកខ្ញុំមិនចង់ជលក់ជាមួយលោកឯងសំបីតែនៅក្នុងឆាតសំបីតែវីដេអូខ្ញុំអត់ចង់ទេប៉ុន្តែខ្ញុំមិនមែនជាព្រះសិអាមន្ត្រីទេណាខ្ញុំមិនមែន professional ទេអញ្ចឹងខ្ញុំក៏ចេះឈឺចាប់ខ្ញុំក៏ចេះហ៊ានដែរណាអ្នកឯងជេរត្រឹមខ្ញុំអត់សូវក្តៅណាដំបូងតែអ្នកឯងជេរដំរាយខ្ញុំណាអស់ពីជេរដំរាយយប់មិញអ្នកឯងចេញឃ្លីបមួយទៀតណានៅក្នុង YouTube ចាក់សំឡេងដែលខ្ញុំក្តៅកំហាយជាមួយអ្នកឯងណាសំឡេងអ្នកឯងនៅក្នុងនេះច្រើនណាខ្ញុំមិនតន់ចាក់ដោយសារខ្ញុំមិនចង់ឲ្យអ្នកស្ដាប់តាមប្រមាណនឹងគេឈឺក្បាលគេធុញទ្រាន់នឹងរឿងអស់ហ្នឹងខ្ញុំគិតថារឿងល្បីនេះវាមិនយូរទេតែមកផ្លែទៅវាឈប់ល្បីហើយតែលោកឯងមិនចង់ទេលោកឯងចង់ល្បីមនុស្សលោកឯងនេះវាសាហាវណាណាហោះវិធីល្បីផ្សេងមិនបានទេថោកទៀតណារកតែរឿងថោកទៀតយកមកដាក់ខ្លួនដើម្បីល្បីអើយហើយអូនទៅបោះហើយចង់ប្តឹងទៅអូននេះសំឡេងដែលគេហាមខ្ញុំហើយបងចង់ប្តឹងគេផាយទេគេអ្នកធ្វើរឿងអស់នេះគេប្រឡប់គុកច្បាស់បើបងវិញបងប្រឡប់ដល់ណាយកកាប់លើខ្លួនក្បាលទៅណាវាលឹះនឹងអ្វីដែរអូនឯងគេមិនខ្វាយប្តឹងទេដល់ពេលនេះហើយបងចូលចិត្តណាស់អ្នកណាមកអញ្ចឹងបងចូលចិត្តបងបងចូលខ្លួនទាំងទៅរួមហ្មងបងមិនថាបងប្រកាន់ជឿលោកកំទួយហ្នឹងទេប៉ុន្តែបងស្រឡាញ់តែអ្វីដែលជារឿងវិជ្ជមានក្នុងសង្គមទេណាចូលបងជូនប៉ុណ្ណឹងថាបងប្អូនគិតថាអត់ទេបងខ្ញុំកែបានតែខ្ញុំឲ្យគាត់ចឹងឥឡូវបងប្រកាសជាសាធារណៈខ្ញុំប្រាប់ខ្ញុំសួរថាខ្ញុំសួរលោកចេញសួរលោកចេញអូយគាត់ក៏មិនចង់ឈ្នះអូនដែរប៉ុន្តែគាត់ចង់យករូបភាពនេះដើម្បីកម្ញើឬក៏បកប្រាប់រូបភាពអវិជ្ជមានផ្សេងៗដែលតាមាមួយចំនួនលោកមួយចំនួនបកអារឿងក្រក្នុងក្នុងបណ្ដាញសង្គមហ្នឹងហ្នឹងហើយខ្ញុំចង់និយាយថាអញ្ចេះ
គាត់ចង់យករូបភាពរបស់ខ្ញុំសម្លេងរបស់ខ្ញុំទៅបង្ក្រាបអ្នកដតីចុះហេតុអីក៏ដាក់ឈ្មោះខ្ញុំក៏ដាក់រូបខ្ញុំហើយក៏មានសុំការអនុញ្ញាតពីខ្ញុំទេមិនក៏មិនសុំការអនុញ្ញាតពីខ្ញុំសិនទៅហើយមុននឹងយកទៅចុះចាក់ផ្សាយនោះមិនក៏មិនបិទមុខខ្ញុំសិនទៅហើយហេតុអីក៏មិនបិទឈ្មោះខ្ញុំសិនទៅហេតុអីបានអ្នកឯងធ្វើអញ្ចឹងអ្នកឯងយកទៅចុះអញ្ចឹងឯងដែលថាអ្នកឯងយកទៅគម្រាមអ្នកដតីហ្នឹងហាអ្នកឯងយកខ្ញុំទៅគម្រាមហ្នឹងអញ្ចឹងអ្នកឯងធ្វើចំពោះខ្ញុំមុនបាត់ហើយហ្នឹងមិនក៏អ្នកឯងយកខ្ញុំទៅធ្វើអញ្ចឹងអ្នកឯងខកគម្រាមគេអ្នកឯងយកសម្លេងខ្ញុំចាក់ទៅក៏បានដែរតែមិនបាច់បញ្ចេញមុខបញ្ចេញឈ្មោះខ្ញុំអីណាតែនេះអ្នកឯងបញ្ចេញចំចំណាមិនមែនអ្នកឯងលំលំណាម្ដងទៀតណាឯអូនទៅបោះហាងចង់ប្តឹងទៅវិញអូនអូនឯងអូនឯងប្រកាសខ្លួនឯងហើយរឹងមាំហើយអូនឯងចង់ប្តឹងចាក់ខាងណាទេគេដាក់ធ្វើរឿងអស់នេះគេប្រឡប់គប់ច្បាស់មើលមើលវិញមើលប្រឡប់ដល់ណាយកកាប់លើខ្លួនក្បាលទៅណាវាលឹះនឹងអ្វីដែលអូនឯងគេមិនខ្វាយប្តឹងទេដល់ពេលនេះហើយបងចូលចិត្តណាអ្នកណាមកអញ្ចឹងបងចូលចិត្តតែបងចូលខ្លួនទាំងទ្រូងហ្មងបងមិនថាបងប្រកាន់ជើងលោកកំពួយឯងស្ដាប់ហើយមួយទៀតឯងជាខ្លួនឯងឡាយទៅអញគម្រាមឯងឬឯងហើយឯងគេធ្វើមកអញបញ្ជប់មកឯងដល់តិចឯងចង់តាមអញហ៎ព្រោះឯងទុកខាព្រោះឯងទុកខាសង្គមប្រទេសខ្មែរនេះថៃស្រូវរើអត់មានមកខ្លាំងលក់កដួយកដួយម៉ែមានក្រាបងទេណាឯងខ្លាំងកដួយម៉ែឯងខ្លាំងទៅបន្ទប់ឯងបានឯងខ្លាំងឯងអាចារ្យអ៊ុំឃើញទេកដួយកដួយម៉ែឯងណាកដួយកដួយម៉ែចាំអញចេះកដួយម៉ែឯងវិញទៅមិនហ៎ហាឯងចេះឈឺណាហើយមកចេះម៉ែអញនេះម៉ែអញមកលេងជាមួយហើយមែនហាហើយចេះធ្វើម៉ាញ់បានហើយមកចេះដល់ម៉ែអញហើយមានប្រមាណអ្នកដែលគេគ្រប់គ្រងហើយនឹងទៅចេះម៉ែគេអញ្ចឹងអីអាខកទៀតហើយនឹងក៏សម្បើមហ៎ហើយកាត់មកជីវិតម៉ាណាហើយនិយាយធ្វើម៉ាញ់បានហើយចង់មើងឯងអញចង់ចេះអញបានមិនថាឯងចេះដល់ម៉ែអញលេងម៉ែតើដែលចេញម៉ែខ្ញុំណាបងអាចារ្យធំបងឯងចាំទុកណាវាចេញប៉ុណ្្នឹងឲ្យខ្ញុំទៅចាក់លហុនមួយវាទៀតណាណាមួយឲ្យធន់ធေါ်ដល់បងឯងណាបងឯងចេញម៉ែខ្ញុំណាសិតតែកដួយកដួយម៉ែហែងអីណាបងចាំណាមិនចង់យំទេជូនអីខ្ញុំចង់សំទឹកភ្នែកទេមួយបងឯងដោយមិនសន្យាឲ្យថាឈឺទី2គឺមិនចង់ឲ្យចេញទឹកភ្នែកឲ្យចាញ់ព្រៀបវាទេលោកនេះតែខ្ញុំមិនធន់ជ្រាយណាខ្ញុំមើងងាយអភិនិហាមនុស្សវាយហ៊ានចេញរាយខ្ញុំដែលរាយខ្ញុំស្លាប់ទៅហើយណាបងឯងចាំទុកណាបងណាអឺអូនបងអត់មានចិត្តអូននេះមកវានិយាយបងទៀតអូនបងអត់មានចេញរាយអីទេបងចេញរាយទាំងអស់មិនស្ដាប់លឺឯងកដួយម៉ែអីនេះឥឡូវថាវាមិនបានចេញបងចេញរាយទាំងអស់លើផែនដីនេះព្រួយបងបានប្រកាសអ្នកសិល្បៈទាំងឡាយណាដែលស្រាតលក់ក្តិតលក់ក្តោគឺសត្រូវមួយអញអាចារ្យខ្ញុំអញនឹងអាចារ្យខ្ញុំអញ្ចឹងបងបងនារីបងអូននារីទាំងអស់ណាហ្នឹងហើយស្ដាប់សម្លេងនេះហើយនាំគ្នាជួយនិយាយជួយកត្រើកឡើងផងណាព្រោះខ្ញុំឈឺចាប់ណាអត់អ្នកឯងត្រូវនិយាយអញ្ចឹងបានទេអ្នកឯងគួរតែអប់រំគេក្នុងភាសាមួយល្អល្អដើម្បីឲ្យគេយល់បើគេណាបើសិនណាគេមិនស្ដាប់អ្នកឯងអាចប្រឹងទៅក្រសួងវប្បធម៌បានណាក្រសួងដែលគេចុះមកណែនាំមិនមែនអ្នកឯងស្អីគេបានមកកាត់សេចក្តីខ្លួនឯងអញ្ចឹងជាម៉ែអត់ជាម៉ែទាំងអស់ហ្មងចុះបងឯងស្រាប់លក់ក្តិតមែនអត់ចុះបងឯងស្រាប់ជូនណាបងឆៃបងចង់យកវិញរឿងបងបងណាបងបាននិយាយថាទីទីពីរបងចង់យកវិញគឺបងអត់យំបងអត់យំទេអឺបងចង់រុញបន្តិចណារុញណាញ់ហ្មងព្រោះឯងយកអារឿងក្អនទៅផុសឬក៏ទៅជំនាញលោកអ្នកតាព័ត៌មានអានេះទៅខ្ញុំមិនយកទេទៅផុសតែយកមកជួយមកយកមកជួយកាសេណាអឺកាសេ
ยมพ่อช่วยพ่ออาจารย์ผมทำให้บ้องช่วยพ่ออาจารย์ผมอาตาผมบ้องผมช่างมันเนี่ยพี่เจ๊มาเองยมพี่เจ๊ยมยมอัดเตยยมถอมันพี่เจ๊มาเองยมอ่ะช่างมีเจ้าให้อาช่วยนายนะนายบันปักว่ามาพอดูตาอันก็จะจบมีราคาเราอันลูกเสียงเนี่ยអត់ផងទៀតស្ដាប់មើលទៅកូនខ្មែរដូចមានតែម្នាក់នឹងទេណាដូចវាធ្វើដោយវានឹងស្អីទេស្ដេចក្រាញ់នៅក្នុងស្រុកខ្មែរមែនហើយនឹងក៏កាប់វាសម្បើម៉េះអ្នកដតៃគេមានចង់អស់សក់គ្មានក្បាលឯងគេអត់មានកាប់វាកើតឯងមានតែក្បាលឯងហ្នឹងឯងអ្នកកាប់វាទឹកដៃមើលទឹកមូលនឹងគឺក្បាលឯងអ្នកកាប់វាមែនហើយនឹងកោកំឯងអ្នកកាប់វាមែនចេះតែមិនអញអាចຕົកបានអញថាអញជប់ចាញ់គ្រីបើចង់ហែងធ្វើអីធ្វើទៅឲ្យមិនខ្វល់សំខាន់អញលក់ដូរយកលុយចាំក្រុមគ្រួសារបងប្អូនកូនក្មួយអញតែឯងឆ្កោអញរហូតឲ្យមិនឲ្យអញលក់ដូរបានសម្រាប់ទេហើយធ្វើបបអញប្រហែលថ្ងៃនេះអញអញសឹងតែរហូតលុយឲ្យក្មួយអញហ៊ានបានអញលក់មិនដាច់គួរតែឲ្យមកផ្លាញអញហើយងំផ្លាញអញឬក៏ហើយចង់ជំរុញអញទៅធ្វើស្អីខូចមែនតើអញគ្មានចំណេះវិជ្ជាអញវាគ្មានទ្រព្យសម្បត្តិទើបអញខំប្រឹងលក់ដល់អនឡាញដើម្បីចិញ្ចឹមខ្លួនឯងចាក់ឆ្កែឯងវាអស់ចោលបណ្ណាទៅបើហើយមានលុយមែនហើយមានដេកទីស៊ីដេកស៊ីនៅផ្ទះទៅហើយចាំបាច់រកស៊ីទៅអីហើយហោស៊ីហែងធ្វើហែងចង់ល្បីណាស់ហែងដើម្បីគ្រប់គ្រងឲ្យគេគ្រប់គ្រងផលិតផលឲ្យឯងហែងខំប្រឹងឲ្យពេលគាត់មានឈ្មោះជាមួយអញក្តាំងគឺហែងហែងប្រាប់គេគ្រប់គ្នាហែងគឺជាកន្លែងលក់កន្លែងអីនេះបោះហែងដើម្បីគេចូលទៅទិញហែងហែងថោកទៀតមកហែងធ្វើដើម្បី business ខ្លួនហែងហែងធ្វើដើម្បីកាប់ខ្លួនហែងបានចော့អញគឺធ្វើដើម្បីកាប់ខ្លួនអញដែរមនុស្សម្នាក់គេធ្វើដើម្បីខ្លួនគេតើវាខុសស្អីមានចម្រើនរស់រៀងគ្រៀងខ្លួនអ្នកណាក៏មានជំរឿនរស់ដែរគេធ្វើស្អីខុសក៏ដោយក៏គេមានតម្លៃដែរគឺជាជំរឿនរស់របស់គេធ្វើមិនអត់តែគេរស់អ្នកណារស់បានសុខបានទៅហែងក៏ចេះឈឺក្បាលខាងថ្ងៃម៉េចបើធ្វើចោលធ្វើអីអាហ្នឹងអញទទួលស្គាល់ហែងសំចេញមកកាប់វានឹងវាសំហើយហែងនៅក្នុងឃ្លីមនិយាយឡើងសើអញលក់ខ្លួនអញលក់ខ្លួនអញនិយាយវាសាឆ្លើយដាក់គេអញ្ចឹងហ៎ហ៎អញលក់ខ្លួនអញនិយាយវាសាឆ្លើយអញ្ចឹងហ៎ហែងនិយាយឡើងគាត់គឺជាស្អី gangster អីណាអ្នកចូលមកបញ្ឆោតដើម្បីឲ្យខ្ញុំនឹងនិយាយការពុតមកទើបគាត់អាចដឹងហើយបានយកទៅផុសអើយហើយចောက်ខ្ញុំនឹងខ្ញុំអាចដឹងឯងមុននឹងខ្ញុំលេងជាមួយអ្នកឯងខ្ញុំសើចមើលឲ្យតាខ្ញុំដឹងអ្នកឯងតាគេសួរឲ្យតាហើយខ្ញុំទៅនិយាយអញ្ចឹងមនុស្សលោកខ្លួននិយាយភ្លាមអញ្ចឹងហ៎គាត់ថាសួស្ដីបងត្រូវការរកចាអញ្ចឹងបងជួយទិញពី3 plate ទៅបន្ទាប់មកបងតាក់ពេញចិត្តអ្នកលក់ច្រើនជាងគេបើពេញចិត្តអ្នកលក់1000ដុល្លារមកប៉ះពោះខ្លួនបានណាចង់ភាសាស្រីខូចគេចង់លក់ខ្លួនគេនិយាយភាសាអញ្ចឹងមែនកុំថាតែផងណាមនុស្សស្រីក៏គេនិយាយរួមគឺអត់មានភាសាណាមួយដែលគួរឲ្យស្ដាប់ចូលទៅជាមកទុកបែរឲ្យទៅលេងស្រីក្រៅអូខេក៏មិនដែរស្រីក្រៅអូខេណាចូលម្ដងភ្លាមអូនបងពេញចិត្តណែអញ្ចឹងតោះអញទៅដេកមួយខ្ញុំតោះវាមិនដែរមានទោះបីគេស្រីក្រៅអូខេស្រីហូក៏គេមានតម្លៃមកគេដែរក៏គេក៏ហែងធ្វើចំណាយពេលផឹកស៊ីធ្វើការពេលលួងលោមគេដែរចុះនេះអញនិយាយឆៅៗអញ្ចឹងហើយមានន័យថាអញនឹងទៅដេកជាមួយមែនវាមិនដែរ
និយាយច្រើនពេកអញគិតថាអើគ្មានពេលទេគ្មានពេលទេគ្មានពេលដល់កំដរប្រុសស៊ីបាយទេណាឯងភាសាលោកខ្លួនបាយលោកខ្លួនឯងត្រូវអស់កលាអញត្រូវនិយាយភាសាផ្អែមហើយយល់ទេស្រីលោកខ្លួនណាយល់អត់ហើយអញមិនមិនធ្លាប់ទេអញធ្លាប់មានស្នេហាអញធ្លាប់មានដូចគេដែរអញតាតែមើលទៅឃើញតំណងស្អាតតំណងស៊ីចុកបានអីចឹងទៅអើអញអស់កលាដែរទៅអូនបងអូនបងអីចឹងទៅត្រូវគ្នាអញក្តែងមកទៅហើយម៉េចអញខុសស្អីហាបាយមានធ្វើអញខុសស្អីមនុស្សប្រហែលអញនឹងអត់ធោះហាអញចេះស្មានអញស្អីបើសិនអញនឹងស្អីត្រូវល្អសម្រាប់ប្រទេសជាតិហាអញនឹងត្រូវល្អសម្រាប់មនុស្សស្អីទូទៅមែនហេអានេះអញចូលមួយឆាតចូលមួយឆាតនិយាយឡើងភាសាមួយគឺហៅថាផ្ដើមនឹងការស្រឡាញ់អាមិនថានឹងការស្រឡាញ់នេះគឺនិយាយចេញមករបៀបដូចថាអើដូចចង់យកយើងទៅដេកអញ្ចឹងហើយបើអញចង់ទៅដេកមានហែងមែនអញចាំបាច់និយាយភាសាឆ្លើយឆ្លើយអញ្ចឹងអញត្រូវអូកលាយណាត្រូវអូកលាយត្រូវផ្ញើរូបថតបាញ់រូបថតរូបសិចស៊ីរូបអីទៅដើម្បីគេពេញចិត្តខ្លួនរាងកាយអញនេះហ្នឹងហើយដើម្បីគេពេញចិត្តអញនេះឲ្យពេញចិត្តសណ្ដានពេញចិត្តអីអញនេះអញមិនរូបថតមកឆ្លើយអញមិនផ្ញើឲ្យមើលផងហ្នឹងហាហើយនិយាយមែនអញមិនចង់ឲ្យមកកំភ្លោះអញតទៅវិញតន្តិចហ្នឹងចេះតែមានមកមនុស្សអត់មានចេះខុសក្បាលគិតហើយប៉ណ្ណារឿងយកតែជាងយកតែចាក់អូចាក់ហើយទៅស្ដាប់ហើយតាមពីស្រីស្រីណាឯងជេជេស្រីអើមិនមែនជេស្រីគេព្រាបផ្ទឹមឲ្យស្ដាប់ហ្នឹងហើយពេលឈ្មោះគ្នាហ្នឹងគេយកអាភាសាចឹងចឹងយកទៅចាក់ឲ្យស្ដាប់អូសិតតកែហ្នឹងចេះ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 ពងចាក់ទាំងពីរមកចាក់សងខាងមកបានស្ដាប់ទៅវាដឹងហីហីឈឺចិត្តណាស់ឈឺចិត្តណាស់អញប្រាប់បងថ្ងៃអត់ធុកទៅឲ្យម៉ែឪបងប្អូនចំនួនតាកុំមកអញណាតាមបារាមកឯងហ្មងព្រោះមនុស្សហែងដើរបំផ្លាញអញអញគ្មានបានធ្វើស្អីហែងទេអញរស់នៅតែតែអញសុកសុកមនុស្សអញអញចូលចិត្តលេងសើចច្រើនណាស់អញចូលចិត្តកំ pl ែងណាស់អ្នកនៅក្បែរអញមិត្តភ័ក្តិអញទាំងអស់អ្នកនៅគេស្រឡាញ់អញដែរគេមិនដែរគិតថាអញគឺជាមនុស្សម្នាក់ដែលចូលចិត្តទៅរឿងឬធ្វើឲ្យអ្នកណាម្នាក់មានក្តីទុកទេអញចូលចិត្តឲ្យមនុស្សនៅក្បែរខ្លួនអញគឺមានក្តីសុខតែថប់ទៀតអញមិនចង់និយាយភាសាហែងអញទេតែហែងចេះម៉ែអញអញទៅបែងមកកាញ់ហ៊ានចូលដែរកុំចង់សាមអញអញចេះអញធំបានអញប្រាប់ឯងអញចេះអញធំបានតែអញចេះម៉ែអញធំបានអញថាអញកាប់ងប់អញចាប់ដល់ឲ្យចូលមកបែរមិនកាប់ហ៊ានព្រោះអញកាប់ហើយបើអញមិនមកគឺឲ្យងប់នឹងបងហើយសោះហើយអញសុខចិត្តងប់ម៉ែឆ្កែម៉ែបកមិនតាន់បានវាយអញហ្មងអើឡើងទៅនោះមិនស្លាញ់អញដូចផ្កាទៅទៅក្បួយម៉ែទៅចែកគាត់គាត់ធ្វើស្អីហែងអញតបមកតបតែអញមិនចង់និយាយទេអញមិនចង់ល្បីទេអញក៏មិនចង់យំដែរអញមកអត់ទុកតែអញនឹងអញអត់ចង់យំទេអញអត់យំអញរមាំតែអញស្ដាប់ភ្លេងនេះយូរទៅអញចង់លើឈាមងាប់អញប្រាប់ហែងក្ដួយម៉ែអញជេរម៉ែអញចង់ខ្ញុំអស់មានអីនិយាយខ្ញុំគ្រាន់តែចង់និយាយទៅប៉ុណ្្នឹងឯងបងប្អូនដើម្បីឲ្យរំសាយក្នុងចិត្តខ្ញុំខ្លះពួកមនុស្សវានេះដើរជន់អ្នកដទៃដើម្បីតែខ្លួនឯងឲ្យគេមើលថាវាល្អឲ្យមើលថាវានឹងគេជាមនុស្សស្នេហាជាតិដើម្បីលុបផលិតផលវាដាច់ដើម្បីបោះបញ្ឆោតពួកអាមេរិកពួកអ្នកណាអាមេរិកខ្លះងងណាស់ឆោតណាស់
ញុំមិនចង់និយាយខ្ញុំមិនចង់និយាយវែងឆ្ងាយទេប៉ុន្តែកុំបង្ខំឲ្យខ្ញុំនិយាយនៅអ្វីដែលវែងឆ្ងាយជាងនឹងខ្ញុំសង្ឃឹមថាឃ្លីបនេះគឺឃ្លីបបញ្ចប់របស់ខ្ញុំជាមួយវាហើយខ្ញុំអត់ចង់មានបញ្ហាទៀតទេក្រាំងឲ្យតោះតោជាមួយអញមកមួយនឹងមួយមកហើយចាំមិនឥឡូវនឹងហើយមិនបាញ់មកប្រកាសឲ្យប្រជាជនគេដឹងទៅលើថាហើយល្អហើយគាត់បានហើយខ្លាំងមែនហើយហើយខ្លាំងហើយជេរស្រីខ្លាំងណាស់ហើយជេរស្រីឈ្មោះណាស់សមីរយៈហើយជេរឲ្យសមីដេរឆានពីអាចុញហើយមិនខៃដឹងឲ្យដេរឆានហើយមិនសួរមើលពូចអញតាអញធ្លាប់ដេរឆានជាមួយអាណាខ្លះអញដើរទៅជួយគេទេមកជីវិតនេះអញមិនដែរដេរឆានដាក់អាណាទេហើយអញសិចស៊ីដោយសាររោបអញវាសិចស៊ីអញលក់រោបសិចស៊ីឲ្យអញធ្វើម៉េចនៅក្នុងប្រទេសនេះអញខំរើសយកមុខរបរណាដែលគេគ្មានលក់អញមិនចង់ធ្វើតាមគេទេព្រោះអ្នកតាមអនឡាញគេច្រើនគឺតាមគ្នាណាឃើញអាមួយលក់អាមួយទៅលក់តាមអាមួយលក់អាមួយទៅលក់តាមហើយដេញថ្លៃគ្នាដូចឈួតអញ្ចឹងយូរយូរទៅស៊ីអាចទាំងអស់គ្នានឹងភ្លើនោះភ្លើអញខំរកវិធីគិតថាអញត្រូវលក់អីដើម្បីឲ្យខុសគេឲ្យប្លែកពីគេណាមានប្រមាណអ្នកដែលហ៊ានលក់រោបរទេះដែលសិចស៊ីខ្លាំងដល់អញណាវាអត់មានទេនៅក្នុងស្រុកខ្មែរមានតែលក់ធម្មតាអញខំលក់ដើម្បីអីជួយឲ្យមនុស្សស្រីមួយចំនួនគាត់ចេះតបតែងខ្លួនគាត់ចេះការពារប្តីគាត់នៅផ្ទះពីព្រោះប្តីភាគច្រើនមនុស្សប្រុសសម័យនេះគឺខូចជួយចិត្តទៅខាងក្រៅផ្ទះអញ្ចឹងយើងជាមនុស្សស្រីខំណែនាំតែក្នុងឆាតផងអូនលើធ្វើខ្លួនទៅពៅលាបលេលាបអីឲ្យស្អាតទៅណាដើម្បីអីដើម្បីប្តីយើងដើម្បីក្រុមគ្រួសារយើងអូនកាលណាយើងមិនធ្វើខ្លួនយើងឲ្យឯងទៅបដិតាមពេលវេលាឯងទៅគិតកូនពេកភ្លេចគិតប្តីអនាគតរបស់យើងទៅយើងអាចបាត់បង់ណាយើងអាចបាត់បង់ក្រុមគ្រួសារមួយអញ្ចឹងអូនគួរតែធ្វើខ្លួនទៅបងក៏ជាមនុស្សម្នាក់ធ្លាប់មានប្តីបងអាយុ3ជាងហើយបងចាស់អញ្ចឹងបងអាចដឹងណាពីស្ថានភាពក្រុមគ្រួសារខំណែនាំមុនឯងសិចស៊ីទៅមនុស្សផុសហ่ะពេលខ្លះគឺគាត់ណាចំណៃអារម្មណ៍របស់គាត់គឺប៉ុណ្្នឹងហើយដែលជួយឲ្យគាត់ខំប្រឹងធ្វើការដើម្បីយកលុយមកចិញ្ចឹមកូនប្រពន្ធគាត់គឺមានតែប៉ុណ្្នឹងឯងអញ្ចឹងយើងស្រីនឹងយើងជួយណាជួយអីជួយកម្លាំងចិត្តប្តីនឹងគឺថែរក្សាខ្លួនឯងឲ្យស្អាតទៅប្តីមកធ្វើការទៅឃើញយើងស្អាតស្អាតរូបសិចស៊ីឲ្យទៅគាត់មានអារម្មណ៍មានអីទៅគាត់លែងទៅខាងក្រៅហើយខំនិយាយវាសារល្អល្អទៅឯងយកទៅចំណុចអាក្រក់របស់អញយកទៅនិយាយអញចំណុចល្អល្អហើយមានយកមកចាក់ទេអញនិយាយវាសារល្អនិយាយវាសារផ្អែមល្ហែមនិយាយវាសារអ្នកចេះដឹងជាមួយហើយហើយមាននិយាយជាមួយអញទេហើយមានយកទៅចាក់ទេណាវាសារតែអញក្តៅកំពុងឲ្យឈ្លោះគ្នាណាអាស្អីក៏អញនិយាយបានដែរព្រោះអីមនុស្សអញក្តៅអ្នកណាក៏ដូចអ្នកណាដែរទៅពេលខំគឺស្អីក៏ចេញមកដែរអត់ប្រយោជន៍ណាអត់ប្រយោជន៍ឲ្យខ្មាស់គេពេញ Facebook ហើយរាល់ថ្ងៃនេះអញលែងខ្មាស់ហើយព្រោះអញវាត្រូវខ្មាស់ពេញក្នុងប្រទេសនេះអស់ហើយអញ្ចឹងតទៀតក៏លែងខ្មាស់ដែរណាចង់ប្រាប់ចឹងលែងខ្មាស់ហើយបើចេញវីដេអូមួយខ្ញុំក៏ចេញវីដេអូមួយដូចគ្នាចេញដូចគ្នាចេញរហូតតទៅអស់អ្នកគ្រប់ត្រណាបើគ្មានអ្នកណាមកធ្វើអន្តរាគមន៍ឲ្យខ្ញុំទេខ្ញុំនឹងចេញតទៅរហូតឲ្យគាត់ចេញទៀតខ្ញុំចេញទៀតគាត់ចេញខ្ញុំចេញទៀតចេញរហូតចេញគ្នាផ្អើលម្ដងក៏បានដែរអញរៀងចេះតែ3ថ្ងៃអញឆ្ងល់ជាងឯងទៀតឯងកុំសើបងកុំខ្វល់អ្នកនេះទេបងអត់ចង់ខ្វល់ទេអូនបងអត់ចង់ខ្វល់ទេគូក្បាលបងមួយថ្ងៃមួយថ្ងៃខំបងអូស៊ីនសំលុយឲ្យកូនក្មួយបងរៀនសូត្រហើយវាអ្នកជួយក្មួយហ៎អាចជួយក្មេងហ៎ចុះវាមានមកមើលតែខ្ញុំមិនថាក្មេងប្រមាណអ្នកដែលត្រូវរស់ដោយសារខ្ញុំក្មួយខ្ញុំ3នាក់ហងៃបើសិនអត់មានខ្ញុំមួយតើគេនឹងទៅយ៉ាងណាបើម្ដាយគេក្រលោដល់ដល់ថ្នាក់បាយស៊ីមិនបានខ្ញុំចាំមួយថ្ងៃមួយថ្ងៃអស់បន្តិចទេបើវាច
ាចស្រាក់នៅឯតើមើលនៅក្នុងពីងកូឡាយមើលមនុស្សប្រហែលអ្នកដែលស្រាក់ហ៎មនុស្សប្រហែលអ្នកដែលឡាយស្រាក់លោកហូតមកថាបកកាសលក់ខ្លួននៅតាមអនឡាញនៅក្នុង Facebook ទៀតមិនក៏មិនដើមើលព្រោះគេមិនល្បីមែនធ្វើទៅវាមិនល្បីដល់ហើយមែនហើយមានឆ្កតែអាណាសិល្បៈឆ្កតែទេហើយតាមមួយគេខ្លាំងហើយសាកតតមួយគេមើលបើមិនផ្អើកក្រៅ Facebook ទេព្រោះតែអញអញក៏អត់ខ្លាំងអញបានទៅប៉ុណ្្នឹងអញគិតអីលើនឹងដែរអញអត់ចង់ជុំទៅពួកម៉ាអញចៃតែអញរឹងមកទៅអញតែអញចង់យកមកតែអញដឹងមកទេមកខាងខ្ញុំសូមអរគុណអ្នកទាំងអស់គ្នាដែលបានជួយគាំទ្រទាំងគ្លីបមុនគ្លីបក្រោយក៏ដោយមកខ្ញុំនិយាយខុសខ្ញុំសូមទោសតែខ្ញុំពិតជាខឹងណាស់ខ្ញុំខឹងណាស់ខឹងរហូតដល់ខ្ញុំហ៊ានដាក់ទុនជីវិតជាមួយវាហ៎បើវាគុំចែកម៉ែខ្ញុំខ្ញុំអាចទាំបានខ្ញុំអាចស្កាត់បានខ្ញុំអាចចោះចាញ់តែវាចែកម៉ែខ្ញុំខ្ញុំអរគុណបាទហើយនេះគឺជាវីដេអូដែលអ្នកនាងថៃស្រីនាងគាត់បានតបតទៅជាមួយនឹងលោកអាចារ្យធំនិងលោកតាន់កឹមសួរបាទបាទហើយព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែត្រឹមប៉ុណ្ណេះបាទបាទជាចុងក្រោយនេះខ្ញុំបាទសូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងរបស់ខ្ញុំដែលអចេតនាពីសំណាក់ពុកម៉ែបងប្អូនទាំងអស់ដែលបានចូលមកទស្សនានៅវីដេអូខ្ញុំបាទបាទហើយជាចុងក្រោយកុំភ្លេចជួយចុច Subscribe Channel ខ្ញុំបាទម្នាក់មួយផងបាទដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃបាទសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៅបាទ